ស្តីអ្នកទាំងអស់គ្នាខ្ញុំទេពថ្ងៃហ្នឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងនៅហាងកាហ្វេមួយកន្លែងនៅខេត្តកណ្ដាលដោយសារវារៀងឆ្ងាយដែរអញ្ចឹងថ្ងៃហ្នឹងខ្ញុំចេញរៀងពីព្រឹកដែរហើយខ្ញុំមិនដែរជិះម៉ូតូពេលព្រឹកចឹងទេដល់ពេលយើងជិះពេលព្រឹកចឹងទៅមានអារម្មណ៍ថាវាអត់សូវស្ទះហើយដល់ fresh ហ្មងណាណាមួយវាអត់សូវជាក្តៅឯណាស់ណាទេពេលព្រឹកចឹងវាត្រជាក់មកមុំយើងស្រួលជិះនិយាយតែអត់ទាន់ដល់កន្លែងដើរលេងទេគ្រាន់តែជិះអាមើលទៅសភាពដងផ្លូវហ្នឹងក៏សប្បាយដែរឥឡូវនេះយើងបានមកដល់ស្ពានចចវាហើយអូយទេសភាពពេលព្រឹកមេឃឡើងស្រឡះមើលទៅឃើញទឹកឃើញអាគារឡើងស្អាតហ្មងណាមានការត្រៀមលុយឲ្យហើយដោយសារទៅខេត្តកណ្ដាលហ្នឹងយើងត្រូវឆ្លងសាឡាងជិះសាឡាងអញ្ចឹងត្រូវឲ្យលុយគេខ្លះដែរនេះអ្នកនរគ្នានេះកន្លែងយើងចូលហើយយើងត្រូវឲ្យលុយគេដើម្បីចុះជិះសាឡាងហ្នឹងទៅណាហើយរៀងស្ទះដែរមនុស្សច្រើនឆ្ងល់ដែរពេលព្រឹកហ្នឹងអ្នកធ្វើដំណើរច្រើនណាស់នេះសាឡាងគេឡើងកណោនេះជាទេសភាពនៅលើស្លាងអើយតែមានអារម្មណ៍ថាទឹករៀងល្អដោយសារតែខែវស្សាយដឹងនេះអូយទេសភាពឡើងស្អាតហ្មងបន្ទាប់ពីជិះម៉ាន់ទូឥឡូវយើងដល់ចំណតចុះហើយយើងចុះពីសាឡាងអញ្ចឹងណាហើយមានអារម្មណ៍ថាទេសភាពនឹងក្រិនហ្មងស្អាតដូចជាពេលព្រឹកចឹងទៅវាត្រជាក់ត្រជុំហ្មងយើងវាអត់សូវក្តៅអត់សូវក្តៅហើយវាត្រជាក់អញ្ចឹងមានអារម្មណ៍ថាពិបាកបយាយចាញ់ពីសាឡាងយើងក៏មកដល់នេះវត្តស្វាយជ្រម៉ើយហើយបន្តមកអានេះជាទេសភាពទៅដាំដងផ្លូវទៅកន្លែងយើងណាឃើញមានគេដាំឈូកតែនេះកន្លែងហ្នឹងឈូកតែមើលទៅវាអត់ឃើញអត់សូវកាមិនទេអានេះជាផ្សារបកេផ្សារបកេលក្ខណៈថាឃើញសពោះអើយពោះស្អីតស្អីទេលំប៉ុណ្ណាណៃហើយមានខ្យងមានខ្ចៅមានពោតមានអីចឹងណាស្បូរតែរបស់ឆៅឯងរបស់ឆ្អន់ស្រាប់អីអត់សូវមានទេហើយអានេះគេដោយសារទឹកឡើងអញ្ចឹងពួកគាត់បងត្រីបងអីឃើញបងបានឡើងកណោនេះឲ្យទឹកឡើងវឹងវឹងអើយស្រាវតែស្អាតទឹកស្អាតហើយបើសិនជាបានទូកជិះទៀតអែមទៅនឹងសម័យថាទៅជិះទូកតែវាអត់មានទូកជិះអញ្ចឹងក៏មើលតែទឹកទៅហើយមានអ្នកខ្លះគាត់បងសំណាញ់អ្នកខ្លះគាត់បបកត្រីអញ្ចឹងណាតែបានរបស់គាត់ដែរពេលខ្ញុំទៅនោះដោយសារគេឡានដឹកដីចុងរៀងហើយបន្តិចឥឡូវនេះយើងមកដល់កន្លែងដើរលេងហើយគឺឈ្មោះគេចាស់May Coffee May Coffee 7NG ខ្ញុំអានឈ្មោះគេត្រឹមដាច់នេះពេលមកដល់យើងចូលចតម៉ូតូខ្ញុំមកដល់ខ្ទង់ម៉ោង9ដូចម៉ោង9អីដែរអញ្ចឹងរៀងក្តៅហើយសេរីសរងហើយក៏ចូលទៅទិញអីញ៉ាំឯសារក្តៅអត់បានយកទឹកយកអីមកអីចឹងតើទៅរកទឹកផឹកអត់ទាន់រកអីញ៉ាំទេណាអ្នកប្រទះនឹងអារូបមនុស្សយន្តនេះអីម្យ៉ាងរបស់គេតានឹងស្អាតថតមួយប៉ុស្តិ៍ពីរប៉ុស្តិ៍សិនហើយចាំចូលតាចូលទៅក្នុងហាងកាហ្វេជាមួយខ្ញុំទាំងអស់គ្នាពេលមកដល់ខ្ញុំក៏មកអាយឡាតេ ឡាតេមួយហើយនិងដំឡូងស្វាយមួយ តែមានអារម្មណ៍ថារៀងថ្លៃដែរមកកំប៉ុងមួយកែវមួយកែវគេ2 2រៀលចឹងពីរកែវអស់4មួយផ្លេតអស់4ទៅតែក៏មិនជាថ្លៃណាស់ណាដែរស័ក្តិសមនឹងការដកការអីរបស់គេហើយកែវរបស់គេក៏ស្អាតដែរគ្មានអីទេមើលចុះមើលឡើងមើលតែហាងរបស់គេរបៀបថាគេកន្លែងហ្នឹងរៀងទូចទេក្នុងហ្នឹងតែការដែលគាត់របស់គេចេញមកស្អាតចាប់ចិត្ត សាកភ្លក់ទ្រីងគេមានអីឆ្ងាញ់របស់គេដែរតាឃើញហាងគេអញ្ចឹងគិតថាថ្ងៃអនាគតបើមានហាងកាហ្វេខ្លួនឯងមួយមិនដឹងល្អមិនទេ តែប្រហែលជាគ្រាន់តែជាការសម័យឯងមើលទៅឥឡូវរត់ទៅលេចៃមករៀមមានផងសិតតែចង់មានហាងកាហ្វេយ៉ាប់ហ្មង បន្ទាប់ពីផឹកទ្រីងហើយហើយយើងក៏ចេញទៅលេងនៅកន្លែងផ្សេងអានេះខ្ញុំឡើងទៅឲ្យលើមួយទៀតនៅលើគេមានចដាមានអីឡើងហើយទៅមើល view របស់គេ view មើលពីលើមកស្អាតតែមុនឡើងអ្នកមើលម៉ូតូមកអីគេសិនម៉ូតូនឹងអែមដែរហ្នឹងណា នេះអ្នកនរគ្នា view មិនតានេះខ្ញុំឡើងត្រឹមជាន់ដំបងទីខ្ញុំស្រឡាញ់អាដើមឈើនេះនេះស្អាតហ្មងណាឥឡូវយើងបានមកជាន់ខ្ពស់ជាងគេហើយប៉ុន្តែថ្ងៃសាហាវរៀងក្តៅគួរសមដែរឥឡូវយើងទៅរកកន្លែងអង្គុយលេងសិនគេមានកន្លែងច្រើនអ្នកមានតុច្រើនអត់ឃើញអត់សូវមានគេទៅទេបែរជាគេចុះចិត្តទៅពេលល្ងាចអីបែរជាស្អាត view ស្អាតពេលល្ងាចពេលព្រឹកចឹងវារៀងក្តៅហ៎ ណាមួយខ្ញុំទៅឡើងម៉ោងប្រហែល9ម៉ោងអីហើយអញ្ចឹងអាចថាវាមិនជាតិចអីទេជាល្អបើទៅកន្លែងហ្នឹងទៅពេលល្ងាចល្អពេលល្ងាចប្រហែលជាទេសភាពអែមស្អាត interest មួយណាហើយនេះទៅលេងមិនទោះក៏ពួកខ្ញុំចង់មកក្រោមវិញចាស់ទៅលេងនៅក្រោមវិញអញ្ចឹងណាទេសភាពនៅក្រោមក៏មិនណយដែរស្អាតម្យ៉ាងម្នាក់ឯងនេះគេដាក់ដាំមកស្អីគេនេះអត់ស្គាល់ទេប៉ុន្តែស្អាតឡើងតិចហ្មងនៅខាងក្រោមហ្នឹងណាទោះបីជាក្តៅមិនក៏ដោយក៏នៅក្រោមនោះវាអត់សូវក្តៅដែរដោយសារមានដើមឈើច្រើនណាស់ហើយអ្នកនរគ្នាឃើញម៉ូតូហ្នឹងអត់អូខ្ជូតអាចង់ទិញជិះមួយដែរតែលុយអត់ទាន់គ្រប់ ដល់កន្លែងនេះរៀងសែតតិចដោយសារភ្លៀងអញ្ចឹងទឹកលិចអាក្រោមអស់លេងចង់ដើរបានតែនៅលើឯនៅក្រោមនឹងលិចហើយនេះស្ដាយណាអានេះជាកន្លែងគេចិញ្ចឹមត្រីនេះត្រីកន្ទុយក្រហមដឹងត្រីអីខ្លះទេស្អាតដែរនឹងខ្ជូតខ្ជូតមានបំណងចង់ទិញដាក់ផ្ទះមួយ តែមិនដឹងចាំនៅណាផ្ទះទូចញាប់អត់មានកន្លែងចាំត្រី ហើយឃើញទូកហ្នឹងចង់ជិះលេងដែរតែដឹងគេឲ្យជិះអត់ជាងអត់ចេះបើកដែរហ្នឹងនេះអ្នកនរគ្នាទឹកលិចអស់លីងហើយតែនៅតែស្អាតបើនិយាយពីដើមឈើវិញខ្នាញ់ហ្មងគេដាំអាដើមឈើហ្នឹងស្អាតណាដឹងគេហៅដើមអីដូចឆាត់មិនទេឡើងស្អាត ខ្ញុំដើរទៅមកកន្លែងទៀតហ៎ប៉ុន្តែប្រទេសអាឆ្មានេះឆ្មាអីខ្ជូតលេះទេនេះអូយឡើងខ្ជូតតែគ្មានឲ្យយើងប៉ះទេណាខំហៅអញ្ចឹងណាដើរកិច្ចពីយើងវាអត់ស្គាល់ហ៎អត់ស្គាល់មុខឲ្យដើរកិច្ចពីយើងរហូតខំដេញតាមខំដេញតាមទៅចាប់វាហ្នឹងណាវាអត់មកទៀតអើយឯងខំស្រឡាញ់ចង់ងាប់តែវាកិច្ចពីឯងរហូតអត់យល់សោះឆ្មាហ្នឹងឃើញអត់ខ្ញុំខំហៅណាអត់មកទេខ្ញុំឲ្យប៉ះហ្នឹង កាហ្វេ មៀវ ចាំមើលផ្ទះអូននឹងដាំអាដើមនេះស្អាតទេនេះអាដើមដូចឆាត់នេះ ចុះនេះបីលេងទឹក លេងមួយក្មេងៗហេមកដល់កន្លែងនេះទឹកលិចអាក្រោមដែរនោះឃើញកន្លែងនឹងអត់គេដាក់ធុងអង្គុយទឹកអីណាតែដោយសារវាលិចទៅយើងមើលទៅវាសុទ្ធតែកន្លែងសុទ្ធតែគេកូនក្មេងក៏ទៅលេងហែលទឹកហែលអីនៅក្រោមនឹងឯងហើយបើនៅជាន់លើនឹងវិញកន្លែងកូនក្មេងលេងគេមានតងមានរបស់សន្រោតរបស់អីអ៊ីមួយយ៉ាងដែរតើផ្លែកភ្នែកទេសភាពក៏មិនណយដែរស្អាតជីតងថាតែមិនបាច់តែកូនក្មេងទេសូម្បីតែខ្ញុំក៏មកជិះលេងដែរឃើញតងគេតំណងដែរសាកជិះបន្តិចទៅខានជិះយូរហី ទេសភាពកន្លែងហ្នឹងគឺស្អាតហ្មងណាអត់ដឹងបរិយាយមិនកមីនេះអីចុះលេងទឹកបាត់ហើយនេះអូយនេះអាដើមឈើនេះស្អាតហ្មងអត់ដឹងគេហៅដើមអីហើយសម្រាប់ក្នុងនេះក៏មានត្រីដែរក្នុងទឹកហ្នឹងហ៎ឃើញមានមួយមួយដែរខ្លះមានត្រីក្រហមអាខ្លះមានត្រីផ្សេងអញ្ចឹងណាបន្ទាប់ពីហ្នឹងពួកខ្ញុំក៏ដល់ពេលត្រូវទៅផ្ទះវិញដោយសារឃ្លានបាយហើយ វីដេអូមកដល់លេងរបស់ខ្ញុំបានមកដល់ទីបញ្ចប់អរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ bye bye.